នេះអ្នកជំនាញដាំសេរីថ្មីបាទអត់ទាន់ស្ទាត់ជំនាញទេគាត់ថាទៅចាំបាច់ត្រូវរៀនបាទហើយស្គាល់គម្លាតស្គាល់បច្ចេកទេសចាយពេលប្រហែលជា10ថ្ងៃទៀតបានស្ទាត់ហើយនេះក៏ជាប្រភេទកូនក្លូនដែលយើងយកមកស្ទាត់នៅទីវាដើម្បីឲ្យធន់ជាមួយនឹងអាកាសធាតុរយៈពេល3ខែទើបបានស្ទូងយកមកដាក់ដាំបញ្ចូលដីបែបនេះបាទយើងដកវាបាទដកវាចេញពីថ្នាលស្ទូងបានយកមកដាក់បញ្ចូលដីបាទកត់ចិត្ត22ទៅ25កត់ចិត្តកូនសល្អលេខ1បាទតាមខ្នាតឯងទេខ្នាតឯងស្គាល់អូលួយอะไรដែរគួយទៅខានេះគឺមិនអន់មិននេះសុទ្ធអ្នកជំនាញក្រារងឬក្រាមិនឲ្យដុះស្មៅទេបាទហ្នឹងបាទលំមួវាអញ្ចឹងឯងដាក់ផ្លាច់ចុះឈើមុនដោតយ៉ាងម៉េចលំមួបង្ហាញទេធំមែនបាទនេះឈើយកមកកាច់លំមួវាអញ្ចឹងមកបាទដូចបកោងវាយើងយកទៅដោតទៅនេះយើងចាប់លំមួវាបានក្រាស់បាទកាច់ឈើនោះកាច់លំមួហើយដោតយកទៅដងជាប់អើយបាទអើយជប់សិស្សអ្នកជំនាញប្រឹងប្រែងទាំងយប់បាទក៏តនការងារដាំដុះម្នាស់ទឹកឃ្មុំកម្ពុជានៅខេត្តសង្ត្រែងនេះមកក្រុមនេះអ្នកដាំជើងសេរីថ្មីទាំងអស់សេរីថ្មីចឹងការងារនៅសិក្សាប្រឹងប្រែងចាយពេល10ថ្ងៃទៀតมันកាន់តែស្ទាត់អានេះខុសគម្លាតហ្នឹងរសារតែដាក់ទៅ